បន្តទស្សនាពពាន់ជាមួយនឹងដំណើរការនៃការរោងចក្រផលិតថាមពលអកេសនីទាំងរោងចក្រផលិតនឹងរាគិស្នីដែលមានប្រមាណជា8កន្លែងនៅក្នុងប្រទេសកម្ពុជាដែលមានកម្លាំងអនុភីរហូតដល់ប្រមាណជា2000មេកាវ៉ាត់ហើយបច្ចុប្បន្ននេះការផ្គត់ផ្គង់អកេសនីនៅប្រទេសកម្ពុជាសម្រាប់បានប្រមាណជា700%ហើយនោះរបាយការណ៍របស់អាជ្ញាធរអកេសនីកម្ពុជាក្នុងសន្និសីទ បូកសរុបលទ្ធផលកាងងារនៅក្នុងសន្និបាតបូកសរុបលទ្ធផលកាងងារឆ្នាំ2020-2021នឹងការលើកទឹកដៅឆ្នាំ2022នៅថ្ងៃទី23ខែកុម្ភៈឆ្នាំ2022បានបំរើថាអគ្គិសនីកម្ពុជាបានចុះកិច្ចព្រមព្រៀងលូអគ្គិសនី PPA ជាមួយក្រុមហ៊ុនចិញ្ចានសម្រាប់ក្រុមហ៊ុនផលិតអគ្គិសនីហើយក្រុមហ៊ុនទាំងនោះកំពុងស្ទឹកនៅក្នុងដំណាក់កាលអភិវឌ្ឍផ្សេងផ្សេងគ្នារបាយការណ៍បានបន្តថាក្រុមហ៊ុនកំពុងផលិតអគ្គិសនីទាំងអស់នោះមានក្រុមហ៊ុនប្រាតជុងថ្ម ការប្រាស្រ័យថាមពលពលិព្រះអាទិត្យនិងវិរិយអគ្គិសនីដែលកំពុងតែអនុវត្តនៅក្នុងខេត្តប្រសេះអនុពោធិសាត់កោះកុងបាត់ដំបងស្វាយរៀងកម្ពុជាឆ្នាំនិងខេត្តអតរដមមានជ័យរបាយការណ៍ដដាល់បានបន្ថែមទីថាក្រៅពីការអភិវឌ្ឍផលិតអគ្គិសនីនៅក្នុងស្រុកកម្ពុជាគ្រោងនាំចូលបន្ថែមអគ្គិសនីពីប្រទេសឡាវចំនួនជាង2000មេកាវ៉ាត់គណៈបច្ចុប្បន្នកម្ពុជាមានរោងចក្រនិងវិរិយអគ្គិសនីកំពុងដំណើរការចំនួន10កន្លែង ឯកឧត្តមយងពិសិដ្ឋប្រធានអាជ្ញាធរគិស្តីកម្ពុជាបានបញ្ជាក់ថាដើម្បីសម្រេចចក្ខុវិស័យក្រសួងរាយនធមពលបានកំណត់ផែនការសកម្មភាពមួយចំនួនក្នុងនីតិកាលទី6នៃរដ្ឋសភាដែលក្នុងនោះមានការជំរុញការវិនិច្ឆ័យអភិវឌ្ឍបង្កើនសមត្ថភាពផលិតបញ្ជូនចែកចាយនិងការតបဖြည့်បណ្ដាញឲ្យអ្នកប្រើប្រាស់អតិសុនីឲ្យបានតាមផែនការកំណត់ ឯកដាប់បានបញ្ជាក់ទៀតថាគិស្ណីកម្ពុជាបានបន្តជំរុញកែលម្អការផ្តល់នូវសេវាឲ្យអ្នកប្រាស្រ័យឲ្យរដ្ឋតែខ្លាំងគ្រប់ក្រន់មានជិរាភិបអាចទុកចិត្តបានមានគុណភាពនិងមានតម្លៃសម្បូររួមទាំងពង្រឹងយន្តការគ្រប់គ្រងការអភិវឌ្ឍនិងផ្តល់សេវាគិស្ណីឲ្យរដ្ឋតែមានប្រសិទ្ធភាពកត្រឹមចុងឆ្នាំ2021ព្រំដែននៃអាញានៃអាញាប័នដែលប្ដលឲ្យអ្នកចាយចាយការវិនិយោគនិងអភិវឌ្ឍបណ្ដាញចាយចាយគិស្ណីទាំងរដ្ឋនិងឯកជន មានចំនួន14151ភូមិស្មើនឹង99កដាក់សញ្ញា88%នៃចំនួនភូមិសរុបទូទាំងប្រទេសដែលក្នុងចំណោមភូមិទាំងនោះមានចំនួន350ភូមិដែលស្មើនឹង2កដាក់សញ្ញា47%ពុំតមមានខ្សែបណ្ដាញទៅដល់នៅឡើយ